นะអូននឹងជាអ្នកម្នាងរបស់បងពីពេលនេះតទៅហើយណាធ្វើនេះដូចជាហួសហេតុពេកហើយពួកនាងធ្វើស្អីនៅទីនេះចាញ់ឲ្យបាត់ពីមុខពីមាត់យ៉ាងទៅដំណាក់បងនៅខាងមុខឯនោះចាំបងនន់នារីទៅដល់បន្ទប់តែម្ដងណាបាទនារីសូមអូនឈប់យំទៅស្ដាប់បងចាប់ពីពេលនេះទៅអូនជាអ្នកម្នាងហើយនៅក្នុងរាជវាំងនេះអូននឹងរស់នៅដូចជាទេពអប្សរពិតអញ្ចឹងជឿបងចុះអូនចង់បានអីបងឲ្យអូនទាំងអស់ប្រាប់បងមកព្រះអង្គមេត្តាអាណិតដល់ខ្ញុំម្ចាស់ផងចុះខ្ញុំម្ចាស់គ្មានបំណងចង់បានកិត្តិយសឬទ្រព្យសម្បត្តិអ្វីនោះឡើយបើព្រះអង្គចង់ប្រទានរង្វាន់ដល់ខ្ញុំម្ចាស់សូមប្រទានសេរីភាពឲ្យខ្ញុំម្ចាស់វិញមកខ្ញុំម្ចាស់បានសច្ចានឹងឪពុកម្ដាយបងសុកហើយរក្សាភក្ដីភាពចំពោះបងសុកលុះអស់ជីវិតសូមព្រះអង្គមេត្តាបញ្ជូនខ្ញុំម្ចាស់ឲ្យវិលទៅជួបបងសុកវិញផងអង្គតែបងស្រឡាញ់អូនខ្លាំងណាស់មិនអាចឲ្យអូនទៅវិញបានទេនារីសូមអូនមកអង្គុយនៅលើកៅអីនេះវិញមកសុករបស់អូននោះមានអ្វីគួរអស្ចារ្យទៅគេរូបស្អាតជាងបងទៅទៀតណាអូនជានារីទី1ហើយដែលមិនព្រមទទួលរូបបងប៉ុន្តែបើអូនកាន់តែប្រកែកបងរឹតតែស្រឡាញ់អូនខ្លាំងថែមទៀតខ្ញុំម្ចាស់គោរពព្រះអង្គក្នុងនាមជាក្សត្រប៉ុន្តែខ្ញុំម្ចាស់ត្រូវតែរក្សាភក្ដីភាពចំពោះបងសុកអនាគតប្តីរបស់ខ្ញុំម្ចាស់ជានិច្ចព្រះស្វាមីពិតជាបានទទួលលាភល្អហើយក្នុងការយាងទៅបោះបាញ់សត្វលើកនេះព្រះអង្គតាក់បានយកមកទាំងរស់នៃសត្វមួយក្បាលយ៉ាងល្អមកទុកក្នុងរាជវាំងសត្វមួយក្បាលយកមកទុកក្នុងរាជវាំងគួរឲ្យឆ្ងល់មែនណានិយាយរឿងនេះប្រាប់អូនគឺពិតជានាងគេណនោះហើយអូនកុំបារម្ភអីសោះអូនជាស្នេហាពិតប្រាកដរបស់បងតែមួយគត់អូនជាអ្នកម្នាងទី1របស់បងជាអមតៈអ្នកម្នាងទី1ឬទី10มันជាសំខាន់អ្វីទេចំពោះរូបអូនឲ្យតែស្នេហាយើងនៅគង់វង្សល្អអូនសម្លាញ់បងសូមសន្យាជាឧឡារិទ្ធថាអូនជានារីដែលស្ថិតនៅក្នុងបេះដូងរបស់បងមុនគេជារៀងរហូតណាគ្មានអ្វីដែលធ្វើឲ្យចិត្តហ្មងប្រែប្រួលពីអូនបានទេ